លំដាប់តទៅនេះនឹងខ្ញុំសូមជូនព័ត៌មានពិស្ដាអតីតមន្ត្រីបពប្រឆាំង3នាក់ទៀតបានសូមសិទ្ធិធ្វើនយោបាយឡើងវិញដែលធ្វើឲ្យចំនួនអ្នកសូមសិទ្ធិកើនដល់ 12នាក់ក្នុងចំណោមអតីតមន្ត្រី 138នាក់ដែលត្រូវបានតឡាការហាមមិនឲ្យធ្វើនយោបាយអ្នកខ្លោមើហៅការចាក់ចេញមិនរបស់អតីតមន្ត្រីបពប្រឆាំងថាជាសញ្ញាវិជ្ជមានផងនិងអវិជ្ជមានផងលោកញឹមសខុនរាយការណ៍ព័ត៌មានលម្អិត អតីតមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិចំនួន3រូបបានស្នើគុំសង្ឃាផ្ទៃលើកបំរាមសិទ្ធិធ្វើនយោបាយដើម្បីផ្ដល់នីតិសម្បទាធ្វើនយោបាយឡើងវិញលិខិតរបស់លោកសុនឆៃអតីតសមាជិកគណៈកម្មាធិការចិនត្រៃនិងជាអតីតតំណាងរាជគណៈបក្សសង្គ្រោះជាតិផ្ញើជូនលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃកាលពីថ្ងៃទី 27 ខែសីហាបានលើកឡើងថាយោងតាមមាត្រា 45 នៃច្បាប់ស្ដីពីគណៈបក្សនយោបាយបានបង្កលក្ខណៈឲ្
ហើយពិនិត្យតាមនីតិវិធីដើម្បីផ្ដល់នីតិសម្បទាធ្វើនយោបាយដល់រូបលោកឡើងវិញ ក្រៅ ពីលោកសុនឆៃក៏មានអតីតសមាជិកគណៈកម្មាធិការនយោ ដែលមកពីអតីតគណៈបក្សសង្គ្រោះជាតិគឺលោកវ៉ាសមុននិងលោកតៅកឹមឈុនបានដាក់លិខិតស្នើសុំសិទ្ធិធ្វើនយោបាយឡើងវិញនៅក្រសួងមហាផ្ទៃផងដែរអតីតមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិទាំង 3 រូបនោះកំពុងស្ថិតនៅក្នុងការហាមឃាត់មិនឲ្យធ្វើសកម្មភាពនយោបាយសម្រាប់រយៈពេល 5 ឆ្នាំចាប់តាំងពីថ្ងៃទី 6 ខែវិច្ឆិកាឆ្នាំ 2017តទៅតាមអំណាចសាលាដីការបស់តុលាការកំពូលករណីគណៈបក្សសង្គ្រោះជាតិអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខេមសុភ័ក្របានមានប្រសាសន៍នៅថ្ងៃសុក្រនេះថាក្រសួងបានទទួលលិខិតរបស់អ្នកទាំង 3រូបនោះហើយក្នុងនោះថ្នាក់ដឹកនាំក្រសួងបានបញ្ជាឲ្យអគ្គនាយកដ្ឋានរដ្ឋបាលក្រមអ្នកច្បាប់របស់ក្រសួងនិងអគ្គស្នងការនគរបាលជាតិប្រជុំពិនិត្យលើសំណើនេះរួមទាំងយោបល់ត្រឡប់ទៅវិញរបស់ថ្នាក់ដឹកនា
ແລະពីណាកោអត់មានកន្លែងពួតទៀតហើយតែតែអ្នកបតាក៏ដល់អត់បានឡើងវិញវៃងារវិញឈរធ្វើគេទៅអ្នកវិភាគបញ្ហាសង្គមលោកបណ្ឌិតមាសនីយល់ថាការសម្រេចចិត្តដកខ្លួនពីអតីតគណៈបកសង្គ្រោះជាតិហើយសុំសិទ្ធធ្វើនយោបាយឡើងវិញរបស់អតីតមន្ត្រីទាំងនោះអាចជាសញ្ញាល្អសម្រាប់អតីតគណៈបកប្រឆាំងមួយនេះដោយសារពួកគេអាចមានឱកាសបានជួបជាមួយនឹងអ្នកគ្រប់គ្រងឡើងវិញ ក៏ថាបានដែលកាន់ទទួលបានគឺមិនថាអ្នកដែលមានការប្រឆាំងរដ្ឋបាលណាគឺមិនថាអ្នកដែលមានការប្រឆាងរដ្ឋបាលណាគឺបញ្ជាក់ផងដែរថាគឺម្ដងថ្ងៃនេះមានអតីតមន្ត្រីជាន់ខ្ពស់និងសមាជិកជាង10នាក់របស់អតីតគណៈបកប្រឆាំងមួយនេះធ្លាប់បានស្នើសុំសិទ្ធិធ្វើនយោបាយឡើងវិញផងដែរពីក្រសួងមហាផ្ទៃ គណៈបកមួយស្នើឲ្យរដ្ឋាភិបាលដាក់ប៉ូលីសជាស្ត្រីក្នុងពេលដែលចុះស្រីបចំសម្ដាប់ធ្នាប់ដើម្បីបញ្ជាការប្រើប្រាស់អំពើហិង្សានិងការបៀតបៀនលើស្ត្រីដែលបានតវ៉ាប៉ុន្តែមន្ត្រីជាន់ខ្ពស់ក្រសួងហាផ្ទៃលើកឡើងថាក្រសួងមិនទាន់អាចដាក់នគរបាលជាស្ត្រីក្នុងការធ្វើការរៀបចំសម្ដាប់ធ្នាប់នោះបានទេ សូមទស្សនាព័ត៌មានលោកសំឧត្តមដូចតទៅគណៈបកប្រជាធិបតេយ្យមូលដ្ឋានស្នើឲ្យរដ្ឋាភិបាលឲ្យមានក្រុមប៉ូលីសជាស្ត្រីចូលរៀបចំសម្ដាប់ធ្នាប់នៅពេលដែលមានប្រជាពលរដ្ឋជាស្ត្រីនាំគ្នាប្រមូលផ្តុំធ្វើកោតកម្មឬបាតកម្មដោយសន្តិវិធីដើម្បីបញ្ជាកុំឲ្យមានការបៀតបៀនស្ត្រីជាអ្នកតវ៉ាបន្តទៀត អនុប្រធានគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកស្រីលឹករដ្ឋាបានលើកឡើងក្នុងសន្និសីទសារព័ត៌មានក្នុងស្នាក់ការរបស់ខ្លួនក្នុងរាជធានី កាលពីម្សិលមិញថាកន្លងមកស្ត្រីដែលចេញតវ៉ាទាមទាររកយុត្តិធម៌ឲ្យសាច់ញាតិនិងទាមទារឲ្យដោះលែងលោករងឈុន
ត្រូវបានក្រុមសមត្ថកិច្ចរៀបចំសណ្ដាប់ធ្នាប់ដែលជាបរិសុទ្ធបង្ក្រាបដែលហិង្សានិងបានបៀតបៀនទៅលើពួកគេ ករណីនេះលោកស្រីបានស្នើរដ្ឋាភិបាលឲ្យរៀបចំក្រុមសមត្ថកិច្ចជាស្ត្រីដែលមានជំនាញដើម្បីចោះទៅរៀបចំសណ្ដាប់ធ្នាប់ជាមួយឬទៅជំនួសក្រុមសមត្ថកិច្ចបរិសុទ្ធវិញដើម្បីបញ្ជាកុំឲ្យមានការប្រើប្រាស់អំពើហិង្សានិងការបៀតបៀនលើស្ត្រីដែលជាអ្នកតវ៉ាបន្តទៀតដោយយើងឃើញកន្លងមកនឹងចាហើយការបង្ក្រាបរបស់អាជ្ញាធរបុរសហ្នឹងបុគ្គលដែលគាត់បានលូកលាន់ឬក៏ប៉ះពាល់ទៅលើស្ត្រីហ្នឹងក
កញ្ញាយិនម៉ូលីនីដែលធ្លាប់បានចូលរួមការតវ៉ាដោយសន្តិវិធីទាមទារឲ្យដោះលែងលោករងឈុនសមាជិកក្រុមប្រឹក្សាខ្លមមើកម្ពុជានៅថ្ងៃសុក្រនេះបានបង្ហាញការគាំទ្រចំពោះការស្នើរបស់គណៈបកនេះដោយថា កន្លងមកក្រុមសន្តិសុខខណ្ឌដែលសតតែជាបរិសុទ្ធមួយចំនួនបានប្រាអំពើហឹង្សារុញច្រាននឹងឆ្លៀតឱកាសប៉ះពាល់រាងកាយរបស់កញ្ញានិងក្រុមអ្នកចូលរួមជាស្ត្រីផ្សេងទៀតយើងគឺជាមនុស្សស្រីយើងគឺជាស្ត្រីទន់ខ្សោយរងកម្លាំងបៀតបៀនពីមនុស្សប្រុសប្រាហឹង្សាមកលុយយើងគឺអានឹងវាធន់ធ្ងរប៉ុន្តែបើសិនជាមានកងកម្លាំងជាស្ត្រីដែលគាត់ចុះមកការពារមិនមែនថាមកដើម្បីប្រាហឹង្សាទេខ្ញុំសូមឲ្យពួកគាត់ចុះមក
ខ្ញុំគ្រប់គ្រងបើសិនជាមានសមត្ថកិច្ចស្ត្រីចាលោកស្រីជូប៊ុនអេងអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សក្រសួងមហាផ្ទៃមានប្រសាសន៍ថាក្រសួងមិនទាន់មាននគរបាលជាស្ត្រីក្នុងការធ្វើកិច្ចការងារនេះទេដោយសារបច្ចុប្បន្នចំនួនស្ត្រីជានគរបាលនៅមានចំនួនតិចនៅឡើយ ក៏ប្រឡងទៅបកគាត់អត់ទេតែមិនស្ងៀមផងទៀតថាអ្នកតវ៉ៃអញ្ចឹងសកម្មភាពគាត់យ៉ាងម៉េចអ่ะសកម្មភាពពួកគាត់យ៉ាងដឹងស្រាប់ហើយអាចជេរក៏មានអបចោក៏មានអញ្ចឹងអល់មុខក៏មានស្អីក៏មានអញ្ចឹងបើមិនចាប់ឲ្យចាប់ហើយគាត់បំរះទៅមិនឲ្យប៉ះខ្លះដែរខ្ញុំទួយ៉ាងមិនយកខ្សែទៅពាក់ហ្មងអានឹងតែយើងសម្បាក់បើកាលណាយើងចេះតែគិតថាជាតិមានមានមកការមានមានវាតតែគេចែកតនាមួយសម្រាប់អីញ៉ាហេតុផលចំណេ
ក៏ត្រូវតែទៅតាមច្បាប់មិនមែនឆ្លៀតឱកាសដើម្បីប៉ះពាល់រូបរាងអ្នកដែលងាយរងគ្រោះនោះទេអញ្ចឹងបើសិនជាជនឬក៏សមាជិកណាដែលបំពេញមុខងារហើយឆ្លៀតឱកាសក្នុងការប្រព្រឹត្តបទល្មើសទៅបៀតបៀនទៅលើស្ត្រីបៀតបៀនទៅលើជនដែលងាយរងគ្រោះអានោះគឺជាបទល្មើសដែលត្រូវតែអនុវត្តតាមច្បាប់មិនអាចយកលេសអំពីការអនុវត្តទៅលើទីទេទៅទៅវិញ ត្រូវតែទទួលទោសបន្ថែមទៀតបណ្ដាលថាស្ថានភាពមុនទោសបន្ថែមទៀតពីព្រោះយើងជាសមាជិកក្នុងការអនុវត្តអញ្ចឹងយើងមានសិទ្ធិតែក្នុងការអនុវត្តតាមផ្លូវច្បាប់ទេមិនមានសិទ្ធិទៅបំពានរឿងក៏បន្លំទៅបៀតបៀនហើយបង្កជាបទល្មើសនៅក្នុងពេលដែលខ្លួនបំពេញភារកិច្ចទេចំណែកអ្នកសម្របសម្រួលបណ្ដាញយេនដ័រនិងអភិវឌ្ឍលោកស្រីអេងចន្ទឌីក៏យកស្របចង់ឲ្យកម្លាំងនគរ បានជាស្ត្រីចុះទៅអន្តរាគមន៍ពេលមានការតវ៉ាកើតឡើងផងដែរដើម្បីកាត់បន្ថយការប្រើប្រាស់អំពើហិង្សានិងការបំពានទៅលើរាងកាយស្ត្រីតែយ៉ាងណាអ្នកស្រីបានជំរុញដល់រដ្ឋាភិបាលគួរមានការបណ្ដុះបណ្ដាលអប់រំអំពីសិទ្ធិស្ត្រីនិងសិទ្ធិបុគ្គលជាមុនមុននឹងឲ្យពួកគេចុះអនុវត្តការងារ រាជបណ្ឌិតសភាកម្ពុជាប្រតិកម្មថាកម្ពុជានឹងធ្វើប៉ុស្តិ៍ជាសំណងរឹងតាមព្រំដែនដោយវៀតណាមដែរបើវៀតណាមមិនធ្វើឲ្យស្ថានភាពព្រំដែនធ្វើទៅស្ថានភាពដើមវិញប៉ុន្តែអតីតមន្ត្រីបរប្រឆាំងផ្ដល់យោបល់ថាដើម្បីការពារបូរណភាពទឹកដីឲ្យមានប្រសិទ្ធភាពលុះត្រាណាតែកម្ពុជាហ៊ានប្រើយន្តការអន្តរជាតិលោកញឹមសខនរាយការណ៍ព័ត៌មាននេះ ប្រធានរាជមន្ត្រីសភាកម្ពុជាលោកមនិតសុកទូចបាននិយាយថាកម្ពុជាក៏អាចសាងសង់ប៉ុស្តិ៍ជាសំណងរឹងដោយប្រទេសវៀតណាមដែរប្រសិនបើប្រទេសជិតខាងមួយនេះមិនព្រមរុះរើប៉ុស្តិ៍ដែលសាងសង់ចម្ងាយ120ម៉ែត្រពីព្រំដែនកម្ពុជាទីនោះលោកមនិតសុកទូចនៅក្នុងកិច្ចពិភាក្សាតុកមូលស្ដីពីតើកម្ពុជាត្រៀមខ្លួនយ៉ាងដូចម្តេចសម្រាប់ថ្ងៃនេះនិងថ្ងៃស្អែកដែលធ្វើឡើងនៅក្នុងរាជធានីភ្នំពេញនៅថ្ងៃសុក
ខ្លាចរលកធ្វើដំណើរឆ្ងាយតាមផ្លូវទឹក ក៏ប៉ុន្តែលោកថាបច្ចុប្បន្នរដ្ឋាភិបាលបានបំពេញចំណុចចំនួន4សំខាន់ៗនៅក្នុងកិច្ចការពីបូរណភាពទឹកដីដែលលោកថាស្លាប់ទៅវិញក៏លោករីករាយដែរលោកសុកទួយបានបន្តថាអ្វីជាមោទនភាពរបស់លោកដែលរដ្ឋាភិបាលបានធ្វើនោះគឺបង្គោលព្រំដែនដែលបានសល់ទុកពីបារាំងត្រូវរក្សាទុកដើម្បីកុំឲ្យប្រវត្តិសាស្ត្រចារថាលោកហ៊ុនសែនកាត់ដីឲ្យទៅប្រទេសវៀតណាម ដីនៅតាមព្រំដែនមិនត្រូវជួលឲ្យបរទេសរួមទាំងការសាងសង់សំណង់រឹងណាមួយចម្ងាយ150ម៉ែត្រពីខ្សែបន្ទាត់ព្រំដែនត្រូវមានការឯកភាពពីប្រទេសទាំងពីរលោកក៏បានបន្ថែមទៀតថាការកសាងផ្លូវនៅតាមព្រំដែនក៏ជាចំណុចសំខាន់មួយទៀតដែលធ្វើឲ្យលោកពេញចិត្តចំពោះរដ្ឋាភិបាលសពថ្ងៃផងដែរជុំវិញករណីដែលវៀតណាមធ្វើប៉ុស្តិ៍យាម ជាសំណងរឹងនៅតាមខ្សែបន្ទាត់ព្រំដែនថ្មីៗនេះលោកបានលើកឡើងថាកម្ពុជានឹងមានវិធានការជាបន្តបន្ទាប់ដូចជាត្រូវធ្វើកំណត់ទូតសួរទៅភាគីវៀតណាមនិងជំរឿសចុងក្រោយធ្វើប៉ុស្តិ៍ជាសំណងរឹងនៅទល់មុខគ្នាតាមខ្សែបន្ទាត់ព្រំដែនដោយភាគីវៀតណាមដែរបើមិនស្រាប់កម្ពុជាអង្វមដងទៀតទី3កម្ពុជាអាចធ្វើ120ម៉ែត្រទល់មុខនឹងប៉ុស្តិ៍នឹងវិញបើប៉ុស្តិ៍នឹងថ្លៃប្រមាណអានោះដូចគ្នាចុះវៀតណាមធ្វើបាន
ຍ້ອນອັບຊັງຊາເລປະໄຕຢູ່ບັງຫາຍອັງປີພຽບສະມາຄືໃນក្នុងປະເທດນາຍເຖີບານກຳປູເຈຍກະເຖີບານກະຕໍມາໂຕປະປັງເຖີບານເຖີບານໃນຄືປົນຍຶງເຖີກ້າວຽນນຽນນ້ອງປຽກກະຊວງການບໍລິເຕດກຳປູເຈຍລົກໄກກວງບັນມີພາສາຖ້າກະຊວງມັນຕວນບັນຖືກຳນັດຕູດພຍາເຕີພຽກີວຽດນາມໃນຫຼາຍຕີປຽກປ່ອນນັງກະລະນີນີ້ໂດຍອ້າງຖ້າອະລົງຈຳລະບາຍການປີສະຫຼາກຂາດນັງຄະນະກໍມາທິການປົມດານຈິມຸນຊັນ ស្នងការនគរបាលខេត្តកណ្ដាលកាលពីថ្ងៃទី21/6ខែសីហាបានរាយការណ៍ថាទីតាំងចាស់របស់យោធាការពារព្រំដែនវៀតណាមនៅតំបន់មិនទាន់ឯកភាពគ្នានៃប្រទេសទាំងពីរក៏បានជួបភាគីវៀតណាមកំពុងសាងសង់តង់ថ្មីជាជំរករឹងមាំធ្វើអំពីឈើសសរថ្មកំពស់3ម៉ែត្រទំហំ5ម៉ែត្រគុណនឹង4ម៉ែត្រដំបូលប្រក់សង្កសីដោយឃ្លាតពីខ្សែបន្ទាត់ព្រំដែន ដែលកម្ពុជាគ្រប់គ្រងបច្ចុប្បន្នចំងាយប្រមាណជា100ម៉ែត្រអភិបាលខេត្តកណ្ដាលលោកគង់សុផាន់បាននិយាយថាកិត្តិកម្មថ្ងៃសុខនេះវៀតណាមមិនទាន់បញ្ឈប់ការសាងសង់ប៉ុស្តិ៍ជាសំណងរឹងនោះនៅឡើយទេលោកបានបន្តថាស្ថាប័នពាក់ព័ន្ធរបស់កម្ពុជារួមទាំងមន្ត្រីកិច្ចការព្រំដែនផងកំពុងតែបន្តចុះត្រួតពិនិត្យស្ថានភាពជាក់ស្ដែងនៅតាមខ្សែបន្ទាត់ព្រំដែននៅឡើយ មិនមែនបន្តទេតែយើងធ្វើក្រោយយើងធ្វើតាមច្បាប់ធ្វើតាមបច្ចេកទេសនឹងធ្វើទៅតាមអ្វីក្នុងយើងកិច្ចឆៈប្រមកកាលល្អយកប្រទេសជាតិឲ្យមានសុខសន្តិភាពជាធំយកប្រជាជនសុខសบายជាធំមិនយ៉ាថាទុំតាំងទាំងបច្ចេកបច្ចាមួយបកកាច់បកខោចេះចុះហ្នឹងគឺថាយើងទៅធ្វើការតាមទេពីច្បាប់អតីតមន្ត្រីគណៈប្រជាឆាងដែលសកម្មនឹងការពីព្រំដែនលោកអ៊ុំសមានបាននិយាយថា ជាការល្អដែលរដ្ឋាភិបាលហ៊ានបង្ហាញប្រតិកម្មជុំវិញការរំលោភបូរណភាពទឹកដីពីប្រទេសជិតខាងរដ្ឋាភិបាលគួរតែហ៊ានប្រើយន្តការអន្តរជាតិដូចជាប្តឹងទៅសហប្រធាននៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដើម្បីឲ្យគេជួយការពារជាដើមរឿងបោះតង់ហ្នឹងឥឡូវខ្លះទៅជាសំណងរឹងទៅហើយប៉ណ្ដឹងវៀតណាមទៅតុលាការយុតិធម៌អន្តរជាតិនៅទីក្រុងឡាអេដើម្បីឲ្យគេជួយដោះស្រាយបញ្ហាហ្នឹងប្រកាសឆ្នាំ2008យើងក៏បានប្ត
ចាលោកនរិនជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចាប់តែប៉ុណ្ណេះបន្ទាប់ពីព័ត៌មានអន្តរជាតិលោកនរិនបាននឹងបានទស្សនាបទសម្ភាសន៍មួយការរំលូតកូនដោយសុវត្ថិភាព មេដឹកនាំតៃវ៉ាន់បង្ហាញក្តីបារម្ភថាជំលោះអាចនឹងផ្ទុះឡើងនៅក្នុងសមុទ្រចិនខាងត្បូងជុំវិញដែនដីរបស់ខ្លួនមេដឹកនាំរូបនេះបានអំពាវនាវឲ្យមានការបង្កើតទំនាក់ទំនងគ្នាស្វែងរកការចរចាដោះស្រាយបញ្ហាដោយសន្តិវិធីសូមទស្សនាព័ត៌មានអន្តរជាតិដោយលោកអ៊ុចសុធាដូចតទៅ មេដឹកនាំតៃវ៉ាន់លោកស្រីសៃអ៊ីងវិនបាននិយាយថា
ហានិភ័យនៃចំនួនដែលចៃដនអាចនឹងផ្ទុះឡើងជាមិនផុតបើមិនមានការទំនាក់ទំនងគ្នារកផ្លូវចរចាដើម្បីបន្ថយភាពតានតឹងដែលកំពុងកើតឡើងនោះទេមេដឹកនាំតៃវ៉ាន់លោកស្រីសៃអ៊ីងវ៉ែនបានថ្លែងនៅក្នុងវេទិកាមួយដែលរៀបចំឡើងដោយវិទ្យាស្ថានកូននយោបាយយុទ្ធសាស្ត្រអូស្ត្រាលីដោយត្អូញត្អែរថាចិនកំពុងបង្កើនសម្ពាធឲ្យតៃវ៉ាន់ទទួលស្គាល់ថាដែនដីកាន់របបប្រជាធិបតេយ្យមួយនេះជាផ្នែកមួយឬជាខេត្តមួយ
ីក្តីកង្វល់ដែលសកម្មភាពយោធាអាមេរិកនៅសមុទ្រចិនខាងត្បូងដែលមានសកម្មភាពយោធាអាមេរិកនេះក៏កំពុងបង្កភាពតានតឹងជាមួយចិនដែរលោកស្រីអំពីវិនិយោគឲ្យភាគីពាក់ព័ន្ធបង្កើតការអត់ធ្មត់និងចរចាស្វែងរកដំណោះស្រាយដោយសន្តិវិធីប្រភពដដែលបានឲ្យដឹងថាជាទូទៅទំនាក់ទំនងរវាងប្រទេសចិននិងអាមេរិកត្រូវបានគេមើលឃើញថាធ្លាក់ចុះក្នុងសភាពអាក្រក់បំផុតក្នុងរយៈពេលជាច្រើនទសវត្សរ៍មកហើយជាមួយនឹងការមិនទុកចិត្តគ្នាកាន់តែខ្លាំងនិងភាពមិនត្រូវរើជុំវិញបញ្ហាជំងឺ COVID-19 ក្រៅពីនេះសហរដ្ឋអាមេរិកបានចោទប្រកាន់ប្រទេសចិនអំពីភាពអយុត្តិធម៌នៃការអនុវត្តពាណិជ្ជកម្មរួមជាមួយនឹងខ្វែងគំនិតគ្នាលើបញ្ហាជំលោះលើហុងកុងសមុទ្រចិនខាងត្បូងនិងកោះតៃវ៉ាន់ជាដើមអ្នកស្រីសៃអ៊ីងវិនបាននិយាយថាសហគមន៍អន្តរជាតិបានតាមដានយ៉ាងដិតដល់អំពីស្ថានភាពនៅក្នុងទីក្រុងហុងកុងក៏ដូចជាសកម្មភាពរបស់យោធាចិនក្នុងសមុទ្រចិនខាងត្បូងដែរពិសេសស្ថានភាពនៅច្រកសមុទ្រតៃវ៉ាន់មេដឹកនាំតៃវ៉ាន់រូបនេះនិយាយថាកោះតៃវ៉ាន់ចាំបាច់ត្រូវពង្រឹងសមត្ថភាពការពាររបស់ខ្លួនដែលលោកស្រីបានផ្ដល់អាទិភាពដើម្បីធានាដល់ការការពារសវត្ថិភាពប្រទេសលោកស្រីក៏បានបញ្ជាក់ចំហក្នុងការបើកចំហផ្លូវចរចាជាមួយចិនក៏ដូចជាភាគីពាក់ព័ន្ធផ្សេងទៀតដើម្បីរក្សាផលប្រយោជន៍រួមតៃវ៉ាន់បានប្រកាសផ្ដាច់ខ្លួនចេញពីចិនកាលពីឆ្នាំ1949នៅក្នុងសង្គ្រាមស៊ីវិលមួយគិតឆ្នាំ2020ដែនដីមួយនេះមានប្រជាជនជិត24លាននាក់ហើយមានប្រទេសតូចៗនៅលើពិភពលោកជាង10តែប៉ុណ្ណោះដែលទទួលស្គាល់ថាជាប្រទេសឯករាជ្យបើទោះបីជាតៃវ៉ាន់ប្រឹងរៀបចំខ្លួនជារដ្ឋឯករាជ្យមួយក៏ដោយប៉ុន្តែចិនពេកាំងប្រកាសថាតៃវ៉ាន់គឺជាខេត្តមួយរបស់ប្រទេសចិនគឺរងចាំតែឱកាសល្អមកដល់និងបង្រួបបង្រួមគ្នាវិញចិនបញ្ជាក់ញឹកញាប់ថាបើតៃវ៉ាន់ហ៊ានប្រកាសឯករាជ្យពេលណានឹងប្រើប្រាស់កម្លាំងទ័ពវាយចូលគ្រប់គ្រងភ្លាមលោកនៅនៃចិត្តមេត្រីក្នុងបទសម្ភាសរបស់ VOD នៅថ្ងៃនេះយើងនឹងទៅពិភាក្សាអំពីការរំលូតកូនដោយសុវត្ថិភាពក្នុងច្បាប់របស់កម្ពុជាអ្នកមានផ្ទៃពោះដែលមានអាយុមិនលើសពី12សប្តាហ៍នឹងអនុញ្ញាតឲ្យធ្វើការរំលូតបានចង់ដឹងថាតើការរំលូតកូនដោយគ្រោះថ្នាក់យ៉ាងណាហើយការរំលូតកូនដោយសុវត្ថិភាពមានលក្ខខណ្ឌបែបណានោះសូមទស្សនាបទសម្ភាសរវាងអ្នកយកព័ត៌មាន VOD លោកហ៊ុនស្រីវត្តជាមួយនឹងប្រធានគ្លីនិកសុខភាពរៈអ្នកស្រីវិជ្ជបណ្ឌិតពឹងជុតិមាដូចតទៅបាទសូមជម្រាបសួរប្រិមត្ត VOD ជាទីមេត្រីនៅក្នុងបទសម្ភាសយើងនៅថ្ងៃនេះយើងនឹងពិភាក្សាអំពីប្រធានបទមួយដែលនៅប្រទេសកម្ពុជាយើងមិនសូវមានអ្នកដែលហ៊ាននិយាយអំពីបញ្ហានេះនៅឡើយទេគឺតាក់ទងជាមួយនឹងការរំលូតកូននៅក្នុងច្បាប់កម្ពុជាការរំលូតកូនគឺអាចធ្វើបាននៅពេលដែលកូនមានអាយុចាប់ពី1ថ្ងៃរហូតដល់12សប្តាហ៍ដែលបានន័យថា3ខែចង់ដឹងថាការរំលូតកូនគឺមានគ្រោះថ្នាក់យ៉ាងណានិងត្រូវមានវិធានការសុវត្ថិភាពយ៉ាងណាខ្លះយើងមានលោកស្រីវិជ្ជបណ្ឌិតពឹងជុតិមាដែលលោកស្រីវិជ្ជបណ្ឌិតគឺជាប្រធានគ្លីនិករៈដែលនឹងធ្វើជីវលខ្មិនសម្រាប់កម្មវិធីយើងនៅថ្ងៃនេះបាទសូមជម្រាបសួរលោកស្រីវិជ្ជបណ្ឌិតបាទលោកស្រីវិជ្ជបណ្ឌិតអាចបញ្ជាក់បានទេថាតើអ្វីគឺជាការរំលូតកូនការរំលូតកូនគឺជាការបញ្ចប់ការមានផ្ទៃពោះការរំលូតកូននឹងមានប្រមាណប្រភេទដែរជាទូទៅការរំលូតកូនគឺចែកចេញជា2ប្រភេទធំធំទី1គឺការរំលូតដោយអសត់និងទី2ទៀតគឺការរំលូតដោយបែបពះកាត់ចា៎ហើយនៅក្នុងការរំលូតដោយបែបពះកាត់នឹងគឺគេបានបែងចែកជា2ទៀតគឺការដោយប្រើឧបករណ៍ដែលបូមដោយដៃនិងការរំលូតដែលប្រើឧបករណ៍ដោយម៉ាស៊ីនចា៎តើស្ត្រីដែលមានអាយុពីប្រមាណទើបអាចធ្វើការរំលូតបានចា៎ជាទូទៅឲ្យតែស្ត្រីនៅក្នុងវ័យបន្តពូជគឺយើងអាចធ្វើការរំលូតបានហើយចា៎ប៉ុន្តែការសំខាន់បំផុតគឺថាតកតងទៅនឹងអាយុនៃគွာទៅវិញទេចាថាតើអាយុនៃគွာបែបណាដែលវាមានសុវត្ថិភាពសម្រាប់ស្ត្រីចាអញ្ចឹងបើយោងទៅតាមច្បាប់នៃបរិជាណាចក្រកម្ពុជារបស់យើងហ្នឹងគឺការរំលូតត្រូវបានអនុញ្ញាតនៅពេលដែលទីពោះហ្នឹងមានអាយុក្រោម12សប្តាហ៍ចាអញ្ចឹងមានន័យថាបើសិនជា
tây puo nâng miền ở dưới lớp pi đập pi sập đá cà rầm lút có ai chân đỡ bập bênh tự bàn đá có bàn tay cứ trời thất nơi nông lẹ khăn đôi đặc hiệu bàn chuẩn bị chun bị khang đàm chẳng cứ lẹ khăn tì muối lẹ khăn đài tì ruộng nâng miền ca bị bọt bàn thò mặt đá hay nâng lẹ khăn tì pi cứ lẹ khăn đài thà bánh hà sọc phía bà mẹ đá nâng bà sân chì tục tiết tới cứ ai thua ở cửa sạng tạo mặt đáy chà hay nâng lạc khám thị bấy cứ ca rùm lụt đòi xa trừ bàn kia rùm lụt chân bà sợ chô thông lạc khám tạng bấy nâng nơi thất nơi không lạc khám nà mùi cỏ đáy cứ ca rùm lụt cứ ai nhân bà bật tự bàn tù chìa qua nà mẹ nà dụ lưu hâm phí đập phí sạp bà đá cỏ đáy chà đó xa đập bà rùm bà thầy Campuchia dương cứ mơ tự khưng ca rùm lụt nâng cứ hạ bấy ta ca rầm lụt nâng cứ ác rõ bất mến thế rồi còn chỉ tu tư đại sai ở nơi không bất thế dương dương căn Phật Sát Na hay Phật Sát Na bỏ dương cứ ban này nòm ban này nòm như vậy ông bị ba ông bị bòn cha có phần tái stray môi chìm luôn nơi miền ca vô trở lòng rồi viên là ca rầm lụt nâng chìm mùi nâng ca sầm lập cha đẹp khác còn vô khơi thác ca rầm lụt nâng cứ chịu ẩm bờ ba bị pro dương bàn bàn chọc chịu vật tiểu ruộng cha có phần tai ca bất tử cứ sầm rập nhẹ đài thưa ca nơi khang phan này sọc phì bàn to bụi cái mẩn bàn vô khơi thác nơi chia ca ẩm bờ ba tê bị pro dương ca rầm lụt nâng dương thưa nơi khnông tây pu đài nơi cầm đập pi sập đà chân nơi cầm đập pi sập đà nâng cứ tha cầm nọ chiêm đài nơi khnông tiệt nơi khnông bồ nâng mẩn toan tư chia tiểu ruộng nơi lái tê cha chân miền đây tham cầm nọ chiêm nâng cứ quạt mẩn toan miền mẩn toan miền miền rụp riêng chia tiểu ruộng nơi lái tê dương ọt ai tha chia tiểu ruộng tê cha hai mà giang mối tiết dương tới kết ẩm pi sứt ở bờ mình đồ tha ta nẹt na để miền sứt sầm rải lược luôn ai cứ sật trầy chẳng ấy cha chẳng sật trầy cứ quạt chia nẹt miền sứt nông lợn nơ nơ chỉ vật ở bờ quạt chẳng và sân ba quạt cất khơi tha co ở bờ quạt nâng cứ bằng co từ đó cứ thân nạn ở đó quạt nè rư cơ bằng co từ đó ông bà xã từ đó chỉ vật ở bờ quạt chẳng dương xu tha ta dương cua chỉ được dùng mùi nào dương cua chui mùi nào chẳng ấy cha chúng cua ca rầm lụt ta vì miền khoai bạc khoai là vậy mà đó là một điều bằng người ta chỉ tu tới và sân ba dương sẽ tây ban chỉ được rất vừa ca rầm lụt nơi ti gần lại đã miền ca bạn đồng bạn đã trầm trớ hai nương miền ca trượt bị nứt quần đập hiệp nương ban mặt chót cứ ca rầm lụt sẽ ba rầm lụt đương cứ vì miền sập bát tập hiệp na cha cha phị chia ra để bằng hai ca miền lan chia ra tai ca rầm lụt đương thưa lang đòi mình miền group 8 ឬក៏ មាន ការ ណែ នាំ ត្រឹម ត្រូវ មាន ន័យ ថា រំលូត ដោយ ខ្លួន ឯង ចា ដោយ លួច លាក់ ចា ឬ ក៏ រំលូត ដោយ មិន មាន ដោយ អ្នក ដែល មិន មាន ការ បណ្ដុះ បណ្ដាល ត្រឹម ត្រូវ នឹង ទើប ឲ្យ មាន ផល វិបាក ចា ផល វិបាក ដែល ជួប ប្រទះ ញឹក ញាប់ ជាង គេ នឹង គឺ ទី 1 តេតតង ជាមួយ នឹង ការ ធ្លាក់ ឈាម ចា ស្ត្រី ខ្លះ គាត់ បន្ទាប់ ពី ធ្វើ ការ រំលូត ទៅ គាត់ អាច នឹង មាន ការ ធ្លាក់ ឈាម រយៈ ពេល យូរ ចា hay trai khá tiết cứ quạt ảnh nâng miền ca sol cha sol nơi sầm nọ nơi nông nâng bàn này thà thẹn mình ó rồi có dựng bom sầm ăn mình sát vì ảnh nơi miền sầm nọ nơi nông nâng để thưa ở trai nơi miền ca thẹn chiếm cha hay cái pin đi vì ảnh miền pha bị bạ đo cầm rò na cứ để xa miền ca rộng bù cha ca rộng bù nơi lơ sùa bồn dựng nâng rồi có rộng bù nơi lơ sợi điện nơi nông bù chẳng ta ở với gì ca rộng bù nói sao đập hiệp cha đại ca rầm lụt đòi sự vật tập hiệp cứ miền tây tha chia ca rầm lụt đại về thưa lang đòi miền ca trượt bị nứt đường bờ bờ xa hay đường ca bị ban cướp trồng trồi cha chỉ tu tới đôi chân nơi không clean để rạn chăng cướp sợi dây để mau thưa ca rầm lụt mình men nẹt để mà chọn thưa ca rầm lụt nâng cứ dương đằng tại bờ chun tầng ở tê cứ dương tới thưa ca bờ bờ xa chia đầm bông cứ dương xua thả tá ca sầm rạch chết nấy chỉ ca sầm rạch chết đòi sợi dây luôn ái rứa co chỉ cả bằng khất bằng khom đòi nè nà mùi chà bị pru ở dương chân lực tất chất ở sợi dây từng ngó cứ qua từ tua qua tha quát miền sứt nông ca sầm rạch chết nơi lơ anh à quất nơi lơ vi sna nơi lơ chỉ vật ở bọc quạt mình men nè nà chỉ mà cha nơi chỉ vật ở bọc quạt tê chẳng nữa chà hai ở chầm lực tì pí cứ dương nâng pro bực xa chỉ mùi nâng quạt tha nơi pê đè quạt ban sầm rạch chết vừa ca chưa hơ dù cả bệnh chọc có năng hái dương nâng bắt đầu chút bị bỏ đồng biên làm bí vị thi này ca rùm lụt nâng
đảm bay ai quan nâng thưa ca chơi rơi đời khuôn ai thà ta không vị thi tháng pi nick trong chủ đề năm pi côn sầm bát nâng côn bị bát ở bao mặt chỗ bay nhị mùi nhị mũi đảm bay ở quan nâng sầm ra chết thưa ca chơi rơi chết chương nơi pe để quan ban thưa ca chơi rơi thà dùng một chỗ bay mùi nà hơi dương nâng thưa ca bị đứt riêng cai được bỏ qua tai cha hai không pe đã sẽ thấy thưa ca bị đứt riêng nên cứ dương mình men trầm tai mơ từ ở dụ con tập nó thế cứ chuyển về để bị đứt nên cứ dương nằng rộp mơ từ lơ ca co rộp xèn xèn để ai bằng co ở miền cù thân nạn tập đó sẽ thấy nằng phong đai ô ti ho đôi chia quạt miền ca co rộp nằng nằng thuyền miền bọc quạt rồi gần ở khung sông bọc quạt cha quạt miền mê rộp nơi khung khluôn bọc quạt đôi chia ti ho mê rộp thlam rồi mê rộp ết tại thằng ở nằng sọt tại chia chung ngư đai mình ai giờ mình miền độc sinh nhảy đằng tế còn tái cứ biên được lòng khổ quân cha chẳng dương thưa ca sai chiêu rộng mơ trồng ngư tầng ở nâng tầng đó còn cha hai nơi pe đài prasan bà dương rộng khơi tham miền trồng ngư ấy nam mũi được có miền ca có rộng ấy nam mũi đài mình tranh độc sinh nhá cứ dương đừng thưa ca chia ba chôn con chiều mũi kia nâng thưa ca rộng lụt nâng tài mà đong hai nơi trong mình chọc cao bị thưa ca rộng lụt cứ dương đừng bắt đầu bắt xa ông pi ca vẫn chỉ cầm nạt đài vị chia đào tu này thì sầm khăn na từ chấm bút sợi dây đai mọi thứ cả rầm lùn chỉ trong cõi ta lục sự chậm đợt miền ảnh sạc này non giờ nay chấm bút nhà ta trong thứ cả rầm lùn cha khi nhom tay tay sơn ông po chỉ rì rì thả cướp sợi dây chẳng o pro sân ba miền cả rùm hết mình thả quan miền cua xa đời ri bắp bì bì rư mình toàn ri bắp bì bì tê pro sân ba dương ban sầm ra chết thả nâng thứ cả rùm hết dương quạt bay tại thưa cà rôm phết đòi sự vật tập hiệp hai đại hai thà sự vật tập hiệp nâng cư thưa mấy cư sự vật tập hiệp tàng ca chlong mê rốt sự vật tập hiệp tàng ca miền tây bù chấn chấm rơ là o đại chấm bù nè đại miền bồng non thà nâng thưa cà rôm phết cư quạt bay rôm phết cà pìa cha công ao miền tây bù đại mình chọn bàn vì pro vía pho đo pho lồng bạ chả na cha cai ông pi phò lồng ba sọc cặp hiệp đặc hiệu ban chấm điệp chú nâng co bị miên phò bắc qua tận đó phơi chặt phong đài cha có đôi chỉ bắc qua tận đó thạ bị cà đài bị buốt cà rồng lút mình men cà rồng lút đài mình ở thạ bị cà thì cha sợi dây bài mà thưa cà rồng lút giang hơi cả tới tận bong thạ bị cà khla khla chẳng đài chẳng dương chấm nai pe về lý nông ca mà thưa cà rồng lút dương chấm nai thạ bị cà sản phẩm thưa cà rồng lút nâng cha hơi dương bắc qua tận đó phơi chặt dương tiệt bồ tơ hai nước anh đang bắt qua tận đó sọc phim dương tham tiệt phong dân quạt bay tại sợi dây nâng tới thưa mấy công áo miền tây bộ đại mình chọn bàn cha hai person ba chạy đòn thay dương chiu chiu hai miền tây bộ chẳng cứ quạt bay rút ra mà chụp chụp mùi nâng group bed rồi có bị chạm mặt đất rồi có chmob mẹ đài thưa ca nâng tây bed ấy trầm trớ nâng đã bay bị phía xa cái ở bàn rồi hạ bằng phật công tục đó tiền ruộng nâng được gặp qua bao dương nâng cứ đào thông hơi, cái na dục tây bùa dương thông hơi, đông chiêm nâng việc khai từ chia tiền ruộng ấy, như thế, cha chân đã bị để khai từ chia tiền ruộng cứ ca lồng lút biên ca lồng bá, chụp bờ tây nâng ốp bá sạch chán, đào phò bị phá chán, cha hơi nâng viêm mình nghi nâng thưa bàn tiền cha, vì anh đang khóc cho mùi nâng chụp bạc rót thèm tiền. Đôi đại lục này nâng bàn tu sơn a rồi mà hơi ca lồng lút con cứ mình bèn chia một số bài đào cạn đôi tê. Con đã miền ở dụ lập bị đập bị sập đá cứ ai vừa cà rồng lột bán đời sau tại con đó cứ miền sập hiệp kho bị thòm đá con đã ai vừa kêu thân nạn đòn mà đái nâng cả lần đây đã cả chân bị cà rồng lột con đã miền kêu thân nạn cứ chỉ cà rồng lột con đòi mình bàn bị phía xa chỉ mùi nâng krum krum về chùm liếng đòi thưa cà rồng lột đòi khuôn ái như rứa co tới thưa cà rồng lột chỉ mùi nâng krum về đòi mình miền bắt bị sao rứa co bị chạy cái tết ba lô không cà rồng lột bà sân chia mình toàn trong bàn côn cụ tại bà vị thị xã phần dưới cầm nát đại chia vị thị xã đại xong sọp đâm bay cà phê sọc phê mà đại nâng tì rũa nâng đâm bay cà phê